មហាដីកាក្នុងភពមានន័យថាការបន្តគ្នានៃធម៌ដែលកំណត់ដោយការកើតជាដំបូងនិងការដាក់ចុះនៃសង្ខារឈ្មោះថាភពក្នុងភពនោះពិតហើយហៅថាជាតិតែមានភពមានជាតិហ្នឹងមែនទេទៀនមានភពមានជាតិកំណើតហើយព្រោះជាទីកើតនៃការចែកកំណើតនិងកតិជាដើមនិកាយក៏ឈ្មោះថាជាតិព្រោះជាទីកើតរបស់ពួកសត្វដែលមានការប្រព្រឹត្តស្រដៀងគ្នាពាក្យថាក្នុងសង្កតលក្ខណៈបានដល់ក្នុងការកើតឡើងយ៉ាងណាមួយពុតហើយការកើតឡើងនោះក៏ឈ្មោះថាជាតិព្រោះអត្ថាជាការកើតពាក្យថាក្នុងបដិសន្ធិបានដល់ក្នុងគណៈនៃបដិសន្ធិចិត្តក្នុងបទថាសម្បត្តិជាតិតោនេះលោកអាចារ្យពោលថាក្នុងការប្រសូតសំដៅដល់ន័យថាកើតពោលគឺការចេញចាក់គណនៃមេត្តាសម្រេចដោយចិត្តស័ព្ទអធិប្បាយថាក្នុងការកើតចំពោះមុខត្រកូលក៏ឈ្មោះថាជាតិដែលអត្ថាជាហេតុកើតឡើងនៃឈ្មោះមានឈ្មោះក្សត្រីជាដើមអានឹងយើងកើតក្នុងត្រកូលរាជត្រកូលមន្ត្រីត្រកូលក្សត្រត្រកូលអ្នកក្រអ្នកថោកទាបអ្នកឧត្តមអ្នកប្រណិតអញ្ចឹងណាទៀនអានឹងយើងលំអិតអដ្ឋកថាដីកាវិសុទ្ធមគ្គអីមាននៅក្នុងនឹងទាំងអស់អញ្ចឹងការសិក្សា310អដ្ឋកថាវិសុទ្ធិមគ្គក៏មាននៅក្នុងនឹងហើយដីកាទៀតអញ្ចឹងយើងសិក្សាលំអិតណាស់ទៀតនៅក្នុងគម្ពីរនេះគឺសតិប្បដ្ឋានភាវនានេះគឺមានទាំងអស់មិនខ្វះក្នុងគម្ពីរណាទេអញ្ចឹងសូមឲ្យប្រជាបរិស័ទកូនចៅណាយើងធ្វើអ្វីក៏ចេះតែធ្វើបានដែរព្រោះយើងធ្វើតាមចំណង់យើងធ្វើរាល់ថ្ងៃនេះអ្វីក៏ដោយសូម្បីការងារជីវិតរបស់យើងត្រូវការពាក្យថាត្រូវការមិនមែនតិចតួចប៉ុន្តែការត្រូវការចិញ្ចឹមជីវិតដោយធម៌ជារឿងមួយចុះការដែលបដិបត្តិដើម្បីដឹងធម៌ឲ្យបានច្រើននេះយើងស្វែងរកទ្រព្យសម្បត្តិលុយកាក់ចំណូលចំណេញចំណាយចាយទុកបង្កើតបែងចែកច្រើនណាស់ចាប្រាក់ដែលត្រូវចំណូលចំណាយចាយឲ្យត្រូវខ្ទង់លំបាកទេឬក៏សនុកទេទៀងទាត់ទេឃើញទុកហ្នឹងឯងទុកហ្នឹងរាល់ថ្ងៃតែម្ដងហើយអ្នកលក់ដូរថ្ងៃណាក៏កើតភ័យដែរមែនទេហ្នឹងណាបដិឆន្ទទុកហ្នឹងឯងគឺថាដាច់មានសង្ឃឹមអត់ដាច់ថ្ងៃហ្នឹងអត់ដាច់ទេដូចមកដេកនៅទីផ្សារអញ្ចឹងខាតតែថ្លៃបាយទេស្ងាត់ណាស់អត់មានលុយបង់ពន្ធទៀតដល់ខែហើយបង់ថ្លៃក្រេទៀតចិត្តដល់ពេលបង់ថ្លៃផ្ទះទៀតចិត្តដល់ពេលបង់ធនាគារទៀតខ្ញុំមកខ្លះអ្នកលេងក៏តុងទីនចិត្តដល់ពេលបង់តុងទីនទៀតដេញអស់ហើយតុងទីនហ្នឹងឥឡូវសុកពីណាមកជីវិតយើងហាក់ដូចជាខ្ញុំរបស់ខណ្ឌអញ្ចឹងយើងសិក្សានៅក្នុងទីនេះឲ្យឃើញទុកប្រកាសជាតិទៅទុកហ្នឹងតែម្ដងដល់ពេលជាតិយើងដឹងមកកាន់គរនៅដោយសារអីកម្លាំងកម្មទៅយើងកើតមកហើយក្នុងតកូលអីយើងធ្វើទៀនសម្បូរតកូលអ្នកខ្ពស់តែយើងមានសេចក្តីប្រមាទហើយកំណាញ់កើតមកតកូលអ្នកក្រទៅធ្វើបានតែកម្លាំងអត់មានលុយអត់មានវិជ្ជាតែអ្នកខំពុះពៀឧបសគ្គមានសេចក្តីព្យាយាមបុណ្យក៏កើតឡើងដោយអតីតហ្នឹងយើងមានហេតុចេញពីត្រកូលអ្នកក្រក៏បានខ្ពង់ខ្ពស់ដោយចំណេះចេះដឹងនៃផ្លូវលោកីហ្នឹងទៅអានិសង្សអញ្ចឹងបានជាជីវិតលោកីគេថាជីវិតត្រូវតែមានសេចក្តីព្យាយាមគ្រប់ឧបសគ្គទាំងឡាយទើបបានសម្រេចឆ្ពោះគោលដៅនៃបំណងពងប្រាថ្នាហ្នឹងយើងអញ្ចឹងយើងត្រូវសិក្សាអញ្ចឹងហើយមួយជាតិយើងត្រូវប្រឹងអញ្ចឹងឲ្យប្រឹងអត់ឈប់ទេទាំងខ្ញុំបកណានាងខ្ញុំចាហើយក៏ធ្លាប់ដែរពិចារណាថាលំបាកកើតមកជាមនុស្សបើមិនមានអត់ធន់មិនមានឧស្សាហៈសេចក្តីព្យាយាមមិនមាន
បញ្ញាចិញ្ចឹមគ្រួសារមិនរស់ទេត្រូវតែប្រើបញ្ញាត្រូវតែប្រើសតិឲ្យគ្រប់គ្រាន់ហេតុដូច្នេះទើបយើងសិក្សាគ្រប់មុខវិជ្ជាទាំងអស់ដើម្បីជំនួយផ្លូវចិត្តឥឡូវនេះដល់ពេលដែលយើងយកព្រះពុទ្ធមកជំនួយផ្លូវចិត្តដ៏ធំធេងកុំឲ្យឈួតឡប់សតិដោយការឈឺចាប់វង្វេងស្មារតីយើងទប់ទល់បានឃើញទោសនឹងអត់មានអ្នកណាមួយដែលធ្វើឲ្យយើងកើតទុក្ខទេសិក្សាឲ្យដល់អត់មានសោះទេបើមិនមានពៀវរាវិបាកកម្មនឹងបដិសន្ធិអាស្រ័យកម្លាំងកម្មនឹងអត់មានទេមានតែកម្មនឹងឯងដែលតួចេតនាយុមិញនឹងគឺតាក់តែងមកឥឡូវយើងបដិបត្តិដោយការសិក្សាឲ្យស្គាល់ហើយយើងដើរផ្លូវមេឲ្យបានចំផ្លូវលែងវាយវាយអត់ធន់ដើរចេញបានណាអត់ធន់មិនធ្វើបាបមិនសាងពៀមិនសាងជាតិតទៅទៀតទេបើមិនសាងជាតិមិនប្រកាន់អ្វីគ្រប់យ៉ាងហើយអត់ធន់ទទួលវិបាកមិនមែនមិនឈឺមិនមែនមិនចុកទេអត់ធន់ទ្រាំឈ្មោះថាសៃយ៉ាដែលអត្ថាទីដេកក្នុងគោពលផ្ទៃរបស់មេដាជាទីដេករបស់សត្វទាំងឡាយនេះព្រោះហេតុនោះសត្វទាំងឡាយនេះទើបឈ្មោះថាកេព្យសៃយកាប្រែថាមានគោជាទីដេកបានដល់សត្វអន្តជៈយើងកើតឡើងជាលៀមពុជ្ជកំណើតហ្នឹងចឹងណាពួកអ្នកកើតនៅក្នុងសុទ្ធវិញអាហ្នឹងម្យ៉ាងទៀតនឹងពូកែកើតក្នុងសបូននឹងពួកនឹងពួកដែលកើតនៅក្នុងសបូនបទថាអ៊ីសាសេសង្យោគៈសង្សេតជាតិណੰនិងអោបាតិកាណੰប្រែថាសម្រាប់សត្វពួកសង្សេតិជៈចម្ពោះដែលកើតនៅក្នុងក្អែលសង្សេតិជៈកំណើតហ្នឹងគឺកើតតាមក្អែលកើតតាមញើសចឹងណាដូចជាពួកចៃពួកសមើហ្នឹងកើតពីក្អែលពីញើសហ្នឹងហើយហើយចំណែកនៅក្នុងសុទ្ធអានឹងយើងដឹងណាជាលំពុជ្ជៈដូច្នេះកាលពោលទុកនៅក្នុងបដិសន្ធិខណ្ឌនោះឯងក្នុងកថាដែលពោលថាបន្ទាប់អំពីបដិសន្ធិទៅមិនត្រូវនិយាយដល់ព្រោះហេតុនោះលោកអាចារ្យទៅពោលថាការប្រកាសនៃខណ្ឌដំបូងទាំងឡាយនោះឈ្មោះថាជាតិនឹងឯងគឺមនុស្សហើយមនុស្សសត្វនឹងជាតិណាដែលបុគ្គលកាន់យកហើយដោយការកើតឡើងព្រោះហេតុនេះជាតិនេះឈ្មោះថាជុច្ចៈអ្នកបច្ចុប្បដ្ឋានាមានការកើតឡើងជាអាការៈប្រកបជាតិណាញ៉ាំងភាពជាធម្មជាតិមានការវិចិត្រទៅដោយទុក្ខដែលមានវិភាគក៏បីពលដល់ឲ្យចូលទៅតាំងទុក្ខដោយចម្ពោះព្រោះហេតុនោះជាតិនោះឈ្មោះថាទុក្ខវិចិត្តាបច្ចុប្បដ្ឋានាប្រែថាមានភាពជាធម្មជាតិវិចិត្រទៅដោយទុក្ខជាប្រកបឃើញទេទុក្ខព្រោះជាតិមែនទេដឹងភពនឹងជាទុក្ខនៅឲ្យដឹងជាតិទេទុក្ខជរាទុក្ខមរណៈទុក្ខត្រូវការភពគឺយើងនឹងហើយគឺកម្មនឹងណាចេតនាណាត្រូវការណាឥឡូវកើតមកហើយបានដូចបំណងហើយសន្សំបុណ្យសន្សំបញ្ញាឃើញមកលៈទៀតថាតាមការពុតខ្ញុំល្ងងខ្ញុំត្រូវការជាតិប៉ុន្តែជាតិនឹងទុកឥឡូវខ្ញុំដឹងហើយអាត្មាអញនឹងចេញទៅដល់ទិសដៅមួយដែលផុតចាកទុកនឹងគឺឆ្លងពីលោកីនឹងទៅចឹងតោះយើងឆ្លងទាំងអស់គ្នាជាតិគឺការកើតនៅក្នុងនរកដែលជាទុកតែម្យ៉ាងអត់មានសុខទេឃើញយើងសាងដល់ថ្នាក់ដែលយើងមានទោសៈចិត្តយើងកាន់ជើងទោសៈហ្នឹងដោយការបៀតបៀនអ្វីមួយឥឡូវព្រះអង្គសម្ដែងឲ្យដល់អាអ្នកទៅកាន់នរកវិញនោះឥឡូវជាតិទៅទុកកើតមកជាមនុស្សហើយលំបាកប៉ុណ្្នឹងហើយដល់អាសាងបាបទៀតទៅកាន់នរកអដ្ឋកថាបញ្យល់ថាមានតែវិបាកកម្មតែម្យ៉ាងទុកតែម្យ៉ាងវាគ្មានទេរឿងសេចក្តីសុខសោមនស្សបន្តិចអត់មានផងឃើញទេទុក្ខកតិទាំងឡាយដតីព្រោះមានបាបកម្មនឹងឯងជាសមុដ្ឋានសូមលើកទុកសិនតែជាតិមានការកើតក្នុងសុគតិទាំងឡាយដែលមានកម្មគប្បីញ៉ាំងសេចក្តីសុខឲ្យប្រព្រឹត្តទៅជាសមុដ្ឋានជាទុក្ខបានដូចម្ដេចឥឡូវលោកបញ្យល់ឥឡូវកាលនឹងសម្ដែងថាជាតិមានការកើតនេះលោកហៅថាទុក្ខដោយអំណាចនៃសភាវៈទុក្ខ
ក៏មិនបានព្រោះថាបដិសន្ធិណាដែលសម្ពយុទ្ធដោយទុក្ខវេទនាក៏មិនមានដោយពិតជាតិឈ្មោះថាទុក្ខព្រោះជាទីទទួលរងនៅទុក្ខទើបមានពាក្យផ្ដើមថាជាតិឈ្មោះថាទុក្ខព្រោះជាទីតាំងនៃទុក្ខទាំងឡាយច្រើនប្រការចឹងជាតិទុក្ខនឹងជាគ្រឿងត្រទាំងអស់សុគតិក៏ទុក្ខមនុស្សក៏ទុក្ខមិនចាំបាច់និយាយអ្វីនៅរੂទុក្ខក៏ទុក្ខអត់មានសេចក្តីសុខបន្តិចនោះបើសុគតិហើយនៅសុខប្រែប្រួលទៀតអស់បនមិនមកមនុស្សទៀតនៅតែទុក្ខព្រោះរកស្វែងរកអាហារស្វែងត្រូវតែស្វែងរកហ្មងហើយក្នុងធម្មវិន័យលោកថាស្វែងរកកាមរកហេមរកហាមជួនមានជួនបានជួនសល់ជួនខាតជួនខ្ចីគេឃើញលំបាកអត់ឥឡូវនៅថាសនុកទៀតឥឡូវបានហើយពីមុនក្រឥឡូវមានហើយខំធ្វើបន់ធ្វើទៀនទៀតខ្ញុំទៅជាស្ដេចចុះជាតិក្រោយចង់ទៀតហើយតែឥឡូវខ្ញុំឈប់ធ្វើស្ដេចខ្ញុំរក្សាសិលទៅកាន់តាវតឹងជាតិទៀតហើយថាអញ្ចឹងទៅយើងទៅចាញ់ចាលគ្នាយ៉ាងម៉េចបើយើងជាអ្នកជាប់ទោសដូចគ្នាចង់ចាញ់ចាលយ៉ាងម៉េចប្រឹងឲ្យតែរួចខ្លួនម្នាក់ទៅណាចាកុំបាច់ចាញ់ចាលគ្នាអីយើងជាអ្នកទោសក្នុងវត្តដាក់ដូចគ្នាទេនាំគ្នារកឧបាយចេញទៅណាចាហ្នឹងបានហៅថាបកែអត់ធន់បកែព្រមទទួលសុខនឹងទុក្ខនឹងជាសភាវៈទុក្ខទៅព្រមអញ្ចឹងបើព្រមអញ្ចឹងអានឹងគ្រាន់បានហើយព្រះអង្គសម្ដែងថាបើផ្លូវចេញចាក់ទុក្ខមានតែផ្លូវមួយទេលះបង់សកាយៈទិដ្ឋិការប្រកាន់សត្វបុគ្គលទុក្ខមានតែមនុស្សកើតទុក្ខអត់មានទេជ្រៅកន្លែងហ្នឹងទុក្ខណាក៏មានដែរប៉ុន្តែមនុស្សដែលកើតទុក្ខសន្មត់ប៉ុន្តែទុក្ខប្រចាំសង្ខារទុក្ខអរិយសច្ចៈដោយជាតិសិក្សានិយាយគឺអត់ខុសទេនៅក្នុងធម៌វិន័យរៀននិយាយឲ្យមកចូលដល់បញ្ញាហើយយើងដឹងមុខទុក្ខអត់ធន់ពាក្យថាអត់ធន់គឺព្រមទទួលឲ្យមិនចងពៀអានេះដំណើរវិសុទ្ធិណាសេចក្តីបរិសុទ្ធនៃសិលណាជាឧបការៈដល់វិបស្សនាឃើញនៅសភាវៈទុក្ខនឹងកើតហ្មងបើនិយាយសភាវៈទុក្ខត្រឹមត្រូវទៀតឲ្យតែព្រមព្រោះចិត្តទុក្ខចរិយាទុក្ខនឹងមែនទេទៀតជាតិទុក្ខជាទុក្ខព្រោះជាទីតាំងនៃទុក្ខទាំងឡាយច្រើនប្រការសភាវៈដែលជាទុក្ខដោយទុក្ខសព្ទទុក្ខៈទុក្ខាំងប្រែថាទុក្ខពិតដោយពាក្យថារូបាំងប្រែថារូបដែលប្រែប្រួលដូច្នេះព្រោះសំបីសភាវៈមិនមែនជាទុក្ខក៏លោកផលថាជាទុក្ខដែរបើទុក្ខក្តៅបើទាំងអស់ហើយត្រូវយល់ដល់ប៉ុណ្ណឹងណាសម្លឹងមើលគឺវិបាកឲ្យសម្លឹងស្អីក៏ដោយវិបាកជាសុខវិបាកជាទុក្ខយើងឃើញអ្វីសុខនិងទុក្ខគឺជាផលទេយើងទទួលនៅក្នុងចិត្តហើយរលត់បាត់ហើយឃើញប្រែប្រួលទេគួរប្រកាន់ថាសភាវៈណាជារបស់យើងបើសិតជាសភាវៈទុក្ខយកដែរអាហ្នឹងយើងសន្ទនាគ្នាខាងក្រៅព្រះសម្មាសម្ពុទ្ធថាទុក្ខហ្នឹងគឺទុក្ខផ្លូវកាយមិនសบายផ្លូវចិត្តហើយទុក្ខដល់អាសេចក្តីសុខសោមនស្សហ្នឹងវាអត់ទៀងទៀតព្រះអង្គសម្ដែងថាវាអត់ទៀងនឹងសុខអញ្ចឹងដល់អត់ទៀងនឹងសុខមិនទុក្ខទៀតហើយព្រះដែលមានពភាកសម្ដែងថាបដិឆន្ទទុក្ខដោយចរិយាទុក្ខជាធិទុក្ខហ្នឹងឲ្យឈឺសពឈឺគ្រប់ឈឺទាំងអស់ឈឺដោយការស្រេកឃ្លានក៏ទុក្ខបាត់ដៃបាត់ជើងក៏ទុក្ខឃ្លានក៏ទុក្ខអញ្ចឹងកន្លែងណាមួយដែលព្រមថាព្រះដែលមានពភាកសម្ដែងខុសចឹងត្រូវព្រមសភាវៈទុក្ខកើតនិងរលត់ទៅឲ្យយល់ដល់សភាវៈទុក្ខទៅលោកហៅថាជាទុក្ខដោយបរិយាយទៅនិយាយអីក៏ចំទាំងអស់រឿងទុក្ខនិយាយអីក៏បានដែរឥឡូវនេះមិនឲ្យខុសឲ្យតែចេញមកទុក្ខក្នុងធម៌វិន័យទៀតឲ្យតែចេញមកទុក្ខសប្បុរសលែងខុសហើយប៉ុន្តែនិយាយឲ្យត្រូវហើយឲ្យយល់ដើម្បីអីដើម្បីនឿយណាយណាមើលងាកទៅណាក៏ប្រែប្រួលអញ្ចឹងសំបីតការនិទានរឿងកកាអានឆ្លក់ក្តៅស្ទះមិនមែនស្រួលណាទៀតអំណាចប៉ុនណានិយាយបានមួយឃ្លាមួយសំឡេងចេញដោយប៉ុនណាទៀតអ្នកខ្លះក៏និយាយអត់ចេញទេយើងនិយាយបានណា
កគ្នានិយាយអត់បានទេទោះបីយល់សពក៏និយាយប្រាប់គេមិនបានដែរលំបាកទេអញ្ចឹងអវយវៈយើងមានណាយើងមិនមែនជាមនុស្សកហើយក៏ជាមិនមែនជាមនុស្សថ្លង់មានភ្នែកសម្រាប់ឃើញសិក្សាត្រចៀកឮសម្រាប់យល់ន័យការសិក្សាសម្រាប់ប្រដៅចិត្តដើម្បីឲ្យសុខខ្លួនឯងនិយាយឲ្យដល់ណាទៀតហេតុដូច្នេះហើយទើបជាបណ្ឌិតពិតប្រាកដបណ្ឌិតត្រូវគិតដោយសភាវគតិធម៌មិនងាយខឹងទេទៀតស្ងៀមនិយាយមានហេតុផលហើយក៏សុខចិត្តអត់ធន់បានទៅចា